ជំរាបសួរស្វាគមន៍ត្រឡប់វិញជាមួយនឹងវីដេអូថ្មីរបស់ខ្ញុំថ្ងៃនេះគឺខ្ញុំមកចែករំលែកអំពីបັດពិសោតឬក៏យើងហៅថាជាមេរៀនដែលខ្ញុំទទួលបានកន្លងមកក្រៅពីបានចូលទៅទិញកាក់ទៅទិញគ្រីបតូខ្រេនស៊ីក៏ដូចជាបានទៅលេងហ្គេម5ឬក៏អ្នកខ្លះគាត់ហៅថាហ្គេម NFT មេរៀនលើកនេះបាទខ្ញុំគិតថាវាអាចជាប្រយោជន៍ដល់អ្នកនរគ្នាជាពិសេសអ្នកដែលគាត់ទៅតែចូលលេងឬក៏ចូលទិញគ្រីបតូថ្មីថ្មីឬក៏បងប្អូនខ្លះគាត់ចូលលេងហ្គេម NFT ແລະគាត់ទៀតចូលលេង NFT ឬក៏ស្វ័យរោគហ្គេម NFT ថ្មីថ្មីបាទហើយរៀននេះគឺមានទាំងល្អនិងអាក្រក់សម្រាប់សម្រាប់គ្រូនខ្ញុំផ្ទល់តែម្ដងអញ្ចឹងខ្ញុំមកចែកម ਲੇ អំពីរឿងដែលអាក្រក់អាក្រក់ក៏ដូចជារឿងដែលអ្នកទាំងអស់គ្នាគួរធ្វើដើម្បីជៀសវាងកុំឲ្យជួបគ្រោះថ្នាក់ដូចជារឿងកន្លងមកបាទគឺជារឿងអស្រូវកន្លងមកដូចជាកាក់ Luna ក្តីឬក៏ប្រជិក GameFi ផ្សេងៗក្តីបាទ អញ្ចឹងដើម្បីកុំឲ្យខាត់ពេលយូរយើងចូលទៅមើលខ្លឹមសារនៃវីដេអូទាំងអស់គ្នាតែម្ដងឥឡូវយើងមកមើលចំណុចទី1តែម្ដងចំណុចទី1គឺតាក់ទងទៅជាមួយនឹងការជឿជាក់ទៅលើគម្រោងមួយនឹងខាងពេកជាទូទៅកនីមួយៗគឺគាត់មានគម្រោងរបស់គាត់ថាតើកមួយនេះម្ចាស់គម្រោងរបស់គាត់ធ្វើអីគេហើយគម្រោងរបស់កមួយហ្នឹងគឺនឹងធ្វើអីគេ ឧបទិដ្ឋោះដូចជា Bitcoin Bitcoin គម្រោងរបស់គាត់គឺជាកលែងយើងអាចផ្ដោលុយបាទផ្ដោលុយគ្នាទៅវិញទៅមកចាយលុយបាទគឺយើងចាយជា Bitcoin អាហ្នឹងជាគម្រោងរបស់គាត់ហ្នឹងហើយហើយគម្រោងផ្សេងៗទៀតដូចជាអ្នកគ្រាខ្លះឃើញ Terra Luna ហ្នឹងគាត់ក៏ធ្វើជា decentralized finance ជាកលែងយើងវេលុយជាកលែងយើងសន្សំលុយជាកលែងយើងទៅទិញ stock ទៅទិញអីជាដើមអាហ្នឹងរបស់ Terra អាគម្រោងទីអស់ហ្នឹងហើយបាទនៅពេលដែលយើងបានទៅអាន white paper ពោវាហើយយើងឃើញថាវាមានអនាគតម្ចាស់គម្រោងហ្នឹងល្អខ្លាំងពេកបាទអញ្ចឹងធ្វើឲ្យយើងហ្នឹងទុកចិត្តខ្លាំងនៅពេលដែលយើងទុកចិត្តខ្លាំងយើងទិញកាក់ហ្នឹងនៅពេលដែលវាកាក់កហ្នឹងឡើងបាទឡើងដល់100%ឬក៏200%ក៏យើងនៅមិនលក់ដែរដូចតែយើងគិតថាវាអាចឡើងខ្លាំងជាងហ្នឹងទៀតវាអាចឡើងទៅដល់1000%ឬក៏2000%ជាងហ្នឹងទៀតហ្នឹងហើយ អានឹងគឺយើងចាប់ដើមលូបនៅពេលដែលយើងជឿជាក់លើក្រុមហ៊ុនខាងពេកយើងចាប់ដើមលូបបាទអញ្ចឹងវាធ្វើឲ្យយើងនឹងអត់ព្រមលក់ឯងទោះបីចំណេញប៉ុណ្ណាក៏អត់ព្រមលក់ដែររហូតបាទនៅពេលដែលវាធ្លាក់ហ្នឹងហើយយើងងៀមមកមើលពេលវាធ្លាក់មកវិញពីធ្លាប់ចំណេញ100% 200%ធ្លាក់មកសល់ខាត50%នៅពេលដែលខាត50%ក៏អត់ព្រមលក់ដែរពីព្រោះអីពីព្រោះយើងធ្លាប់ចំណេញបាទធ្លាប់ចំណេញដល់ទៅ100%ក៏យើងនៅមិនលក់ផងចុះខាត50%យើងហេតុអីបាននិយាយយើងត្រូវលក់ គឺយើងនៅតែចុះចេះមិនព្រមលក់បាទអានេះគឺជារឿងមួយខ្ញុំគិតថាវាជាកំហុសខ្លាំងបំផុតអញ្ចឹងរឿងទី1ដែលខ្ញុំណែនាំឲ្យអ្នកនរគ្នាធ្វើនៅពេលដែរគំរងណាក៏ដោយកាក់ណាក៏ដោយបាទនៅពេលដែលយើងច្នៃញបាទច្នៃញ100% 200%ហើយគឺណែនាំឲ្យលក់ដកដើមមកវិញលក់ដកដើមមកវិញខ្ញុំសុំនិយាយខាងហ្នឹងយកដើមមកវិញបាទយកដើមមកទុកហើយយកឲ្យច្នៃញយើងនេះទៅវិធានយោបលើវាក៏អត់ខុសដែរអញ្ចឹងដកដើមជាមុនសិន នៅពេលចំណេញឲ្យឲ្យដកដើមបាទអានេះជារឿងមួយដែរណែនណាស់មែនតើខ្ញុំឲ្យផ្លាត់สนียดទៀតបាទដូចជាអ្នកគេបានឃើញហើយប្រយចេកទេរ៉ាលូណាហ្នឹងឯងតែអ្នកខ្លះគាត់ចំណេញហើយបាទចំណេញរាប់រយ%ហើយក៏គាត់នៅមិនព្រមលក់រហូតដល់លុយគាត់ដែរធ្លាប់មាននិងធ្លាក់សោសូនមកក៏គាត់ខ្ញុំគិតថាវាជារឿងមួយដែរធ្ងន់ធ្ងរមែនតើសម្រាប់គាត់ហើយវាជារឿងមួយដែរណែនណោមអ្នកនរគ្នាឲ្យជឿឲ្យផុតបាទជឿផុតពីរឿងទាំងអស់ហ្នឹងបាទវាជារឿងមួយដែរมันល្អមែនតើ អញ so really? okay. sure ្ចឹងយើងចាំបាច់ត្រូវដកដើមមកវិញទោះបីតែគម្រោងមួយនឹងល្អប៉ុណ្ណាក៏ដោយបាទសូម្បីតែ Bitcoin នៅពេលដែលវាឡើងបាទឡើង50 100%អីគឺអាចលក់បានលក់ទៅដកដើមមកវិញហើយទុកអាចចំណេញនៅក្នុងហ្នឹងទៅអត់ខុសទេបាទអូខេអានេះជាចំណុចទី1ណែនាំតែម្ដងគឺដកដើមមកវិញហើយគុំជឿជាក់ខ្លាំងពេកខ្ញុំសូមនិយាយអញ្ចឹងពីព្រោះពេលខ្លះយើងបានទៅអាន white paper white paper ហ្នឹងគឺដូចជា proposal អញ្ចឹងគាត់សន្សេថាគាត់នឹងធ្វើចំណុចនេះ ចំណុចនេះហើយគាត់បង្កើតក�របស់គាត់យ៉ាងម៉េចហើយគាត់យកក�ប្រព័ន្ធទៅປັບປ rost ក្នុងន័យអីខ្លះយ៉ាងទៅអានឹងជា white paper ទោះបីជា white paper គាត់ល្អប៉ុណ្ណាក៏ដោយបើខ្លះ white paper នឹងມັນអាចបញ្ជាក់ថាគម្រោងរបស់គាត់នឹងអាចមានអនាគតទេអាចទៅបានល្អទេពីព្រោះពេលខ្លះម្ចាស់គម្រោងគាត់ធ្វើតਾ white paper នឹងក៏ពិតមែនក៏ប៉ុន្តែនៅពេលគាត់ធ្វើនឹងអត់មានអ្នកចាប់អារម្មណ៍អត់មានអ្នកចូលលេងអត់មានអ្នកចូលទិញអញ្ចឹងចុងក្រោយធ្វើឲ្យក�ប្រព័ន្ធធ្លាក់ថ្លៃ ក៏មានដែរហ្នឹងហើយអញ្ចឹងកុំជឿវ៉ាយ পে ផើខាងពេកបាទហើយពេលខ្លះក៏កុំជឿបាទកុំជឿថានេះប្រូเจ็คនេះល្អពីព្រោះម្ចាស់ប្រូเจ็คគាត់បង្ហាញមុខគាត់បញ្ចេញមុខបាទទោះបីតែគាត់បញ្ចេញមុខមិនគេដែរបើធ្លាក់សោសូនក៏គាត់មិនអាចយកលុយឲ្យយើងវិញបានដែរឧទាហរណ៍ជាស្ដែងតែម្ដងដូចជាប្រូเจ็ค Tera Luna បាទយើងឃើញបាទឃើញមុខម្ចាស់កម្រងឌូខ្វុនបាទតែគាត់ជាជនជនជាតិកូរ៉េកាត់បូងហ្នឹងអញ្ចឹងគាត់ចិញ្ចឹមមុខចិញ្ចឹមមាត់មកអញ្ចឹង ហ <laughs> ើយយ <laughs> <Right. cười> ើងខាតលុយបាទខាតលុយពី10000ដុល្លារដល់ស0ដុល្លារបាទអញ្ចឹងគាត់មានជួយយើងបានអត់អត់ជួយឲ្យបានទេបាទសូម្បីតែលុយដែលគាត់ឲ្យយើងក៏មិនស្មើនឹងលុយដែលយើងបានបាត់ផងអញ្ចឹងយើងកុំជឿខ្លាំងពេកហ្នឹងហើយរឿងទី2បាទតាក់តងតើជាមួយនឹង GameFi និង Game NFT អានឹងគឺខ្ញុំទទួនច្រើនមែនតើហើយអ្នកដែលគាត់មើល YouTube ផងខ្ញុំក៏គាត់អ្នកខ្លះគាត់ចាប់អារម្មណ៍ទៅលើ GameFi Game NFT នឹងផងដែរ GameFi Game NFT ហ្នឹងខ្ញុំសូមនិយាយថាវាគ្រោះថ្នាក់ក៏គ្រោះថ្នាក់ ហើយអាចចំណេញក៏អាចចំណេញដែរអាហ្នឹងគឺដូចលេងសុខភាពហើយលេងឆ្នោតដែរបាទវាសំនាងល្អទៅចំណេញហ្នឹងទៅពីព្រោះខ្ញុំធ្លាប់បានលេងហ្គេមច្រើនមកហើយមានទាំងខាតទាំងចំណេញក៏តែខ្ញុំធ្វើអញ្ចឹងបាទនៅពេលខ្ញុំចូលលេងហ្គេមហ្នឹងគឺខ្ញុំយកលុយដែលខ្ញុំធ្លាប់បានចំណេញពីមុនមកឧទាហរណ៍ខ្ញុំទៅទិញគ្រីបតូទៅហ្នឹងខ្ញុំបានលុយចំណេញមួយចំនួនពីគ្រីបតូហ្នឹងខ្ញុំយកឲ្យលុយចំណេញរបស់ខ្ញុំហ្នឹងទៅលេងហ្គេមខ្ញុំយកឲ្យលុយចំណេញហ អញ្ចឹងខ្ញុំលេងហ្គេមហ្នឹងគឺនៅពេលឯងខ្ញុំលេងហ្គេមទី1ខ្ញុំបានច្នៃខ្ញុំច្នៃលុយណាខ្ញុំច្នៃលុយពេញវាអញ្ចឹងខ្ញុំចូលទៅលេងហ្គេមទី2ខ្ញុំយកឲ្យលុយច្នៃហ្នឹងទៅលេងហ្គេមទី2ហើយហ្គេមទី2ហ្នឹងគឺគឺដកលុយអត់ទាន់បានហ្មងគឺខ្ញុំដាក់លុយទៅគឺកប់ហ្មងគឺអត់ទាន់បានដកលុយបានអាហ្នឹងក៏មានដែរមកដល់សប្ដាហ៍នេះក៏ខ្ញុំនៅទៅលេងវាដែរវាអត់កាក់វាគឺធោកខ្លាំងមែនទែនគឺស្មើនឹងយ៉ាប់តែម្ដងគឺខ្ញុំគ ខ្ញុំមានហ្គេមទី3តទៀតតទៅនៅពេលខ្ញុំចេញពីអាមួយអាទី1តទៅខ្ញុំយកអាទី1ហ្នឹងមកលេងអាហ្គេមទី3ហ្គេមទី4តទៀតតទៅអញ្ចឹងមានន័យថាខ្ញុំអត់បានដាក់លុយជណ្ដើរបន្ថែមទៅលើហ្គេមទាំងអស់ហ្នឹងទេអញ្ចឹងលុយខ្ញុំមកលេងហ្គេមតតហ្នឹងខ្ញុំចានជិលលុយដល់ខ្ញុំធ្លាប់ចេញធ្លាប់ចេញពីការទិញកាក់ឬក៏ធ្លាប់ចេញពីការទៅលេងហ្គេម5ហ្គេមអីពីមុនមកហើយអញ្ចឹងខ្ញុំយកលុយហ្នឹងទៅលេងហ្គេមប មានថាល oj ចំណេញរបស់ខ្ញុំពីមុនមកគឺខ្ញុំអត់តอมបានដកមកចាយទេគឺនៅកប់បាទនៅកប់នៅក្នុង crypto កប់នៅក្នុង game ទាំងអស់ហ្នឹងអញ្ចឹងយើងត្រូវដឹងបាទអា game ទាំងហ្នឹងបើចំណេញគឺភិកច្រើនអ្នកដែលគាត់ចំណេញជាអ្នកដែលគាត់បានទៅទិញកាក់ទិញកាក់របស់ game ហ្នឹងថ្ងៃទី1តែម្ដងដែលវាបានបើកលក់ឬក៏បានចូលក្នុង private sale private sale ហ្នឹងគឺអ្នកគ្នាអាច join discord join twitter របស់ game ហ្នឹងទៅវានឹងចែកលក្ខណៈថា ឲ្យ link website យើងដើម្បីឲ្យយើងភ្ជាប់ដើម្បីបាន whitelist whitelist មានន័យថាវាបើកឲ្យយើងទិញមុនគេហ្មងបើកក្នុងប라이ថោកតែតម្លៃកហ្នឹងគឺប라이ថោកអញ្ចឹងអ្នកគ្នាអាចចូលទិញថ្ងៃទី1ព្រោះវាទៅអញ្ចឹងភីចរ៉ានគឺចំណេញពីកន្លែងនឹងឯងអត់មានចំណេញមកពីបានទិញលਿੰកហ្គេមហ្នឹងរយៈពេលច្រើនឆ្នាំនេះដូចជាហ្គេម Axiom Infinity បាទវាដូចជាហ្គេមទី1ដែលតាកទន់នឹងហ្គេម5ហ្នឹងទៅមានអ្នកចំណេញច្រើនហើយចាប់តាំងពីមានហ្គេម Axiom Infinity មកគឺធ្វើឲ្យ តែកទៀញបាទមនុស្សជំនាញពិភពលោកចាប់អារម្មណ៍ទៅលើ game 5ចាប់អារម្មណ៍ទៅលើ game NFT អញ្ចឹងគាត់ចូលលេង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 បាទគាត់មានលុយគាត់ចូលលេងមានលុយគាត់ចូលលេងបាទវាអត់ខខគ្នាជាមួយនឹង casino ពេលខ្លះតើគឺផប្រហែលនឹង casino ដែរអញ្ចឹងខ្ញុំណែនាំត្រូវគ្រប់គ្រងអារម្មណ៍ខ្លួនឯងនៅពេលយើងលេង game អស់ហ្នឹងយកលុយចំណេញទៅលេងបាទគុំឲ្យយកលុយច្រើនច្រើនទៅលេងមួយវាយើងមកសាក់ល្បងវាបាទហ្នឹងហើយអាហ្នឹងចំពោះ game 5និង game NFT ពីច្រើនមានតែអ្នកលេងដំបូងទេដែល អាចនឹងច្នៃញហើយអ្នកដែលគាត់លេងចုံចုံក្រួយបាទអាចនឹងខាតដែរបាទតែខាតតិចតួចក៏ប៉ុន្តែអ្នកដែលគាត់នៅកដាលនៅពេលដែលហ្គេមនឹងកំពុងតែថ្លៃខ្លាំងបាទ FOMO គាត់ចូលទិញកន្លែងហ្នឹងបាទភាគច្រើនគឺគាត់ខាតឬក៏បើសិនដកដើមវិញគឺរយៈពេលវែងដែរបាទគឺត្រូវការពេលវែងដើម្បីដកដើមមកវិញនឹងឯងតើតောនឹងហ្គេម5និងហ្គេម NFT ចំណុចទី2នឹងឯង ແລະយើងមកមើលចំណុចទី3បាទចំណុចទី3គឺតកតងតើជាមួយនឹងជឿជាក់ទៅលើបុគ្គលណាម្នាក់ខាងពេកសូម្បីតែម្ចាស់ប្រជិទ្ធដែលគាត់បានបើកមុខក៏យើងមិនគួរជឿជាក់សូម្បីតែអ្នកដែលគាត់នៅក្នុង YouTube បាទគាត់ធ្វើជា content creator អីហ្នឹងក៏យើងគុំជឿជាក់100%ខាងពេកចូលអ្នកគ្រៀងងៀកថយក្រោយមួយចេញមកមើលមកមើលរឿងរ៉ាវយើងវិញថាបុគ្គលនេះគាត់ធ្វើ content video តាក់តងនឹង game មួយនេះហើយអ្នកគេគិតថា game ហ្នឹង មិនដែរនៅពេលយើងមើលទៅបើអ្នកគិតថាអត់តំណងលេងអត់គួរលេងមើល website ទៅ scam ឯហ្នឹងបាទក៏អ្នកគុំអោយលេងកុំអីទៅកុំអោយជឿខាងពេកកុំអោយជឿ100%ពេកអាហ្នឹងខ្ញុំសូមនិយាយអញ្ចឹងហ្មងពីព្រោះខ្ញុំក៏ធ្លាប់បានជឿអ្នកនៅក្នុង YouTube ដូចគ្នាដែរខ្ញុំមើលឃើញគាត់លេងហ្នឹងខ្ញុំក៏ទៅតាមគាត់ដែរហើយក៏ខាតដូចគ្នាដែរហ្នឹងហើយហັດតតគ្នាអញ្ចឹងហ្នឹងហើយតែប៉ុណ្្នឹងឯងសម្រាប់ការចែកអំឡេចមេរៀនខ្លះៗដែលទទួលបានពីអឺទិញកទៅ លេង game 5ហើយជាមួយនឹងជឿជាក់ទៅលើគេខាងពេជ្រហ្នឹងហើយអញ្ចឹងសង្ឃឹមថាយើងអាចជួបគ្នានៅវីដេអូល្អៗក្រោយៗទៀតបាទបាយបាយ